អីអ្នកណាអីប្រឆាំងឲ្យស្រាវជ្រាវដល់ឫសគល់ឯណាទៀតនោះគឺថាតាមកំតិចទៀតនោះប្រើពាក្យកំតិចអានោះវាធ្វើតែយកប្រើពាក្យអញ្ចឹងទេយើងគួរតែហៅតែចែកគ្នាហើយចេះស្វែងរកក្នុងមតិគេមតិយើងនឹងមានអាណាដែលបម្រើប្រយោជន៍ប្រទេសជាតិនៅរឿង CLV ហ្នឹងវាមានហេតុហើយមិនបានថាមានហេតុហើយយើងមានឲ្យស្អីសម្បទានសេដ្ឋកិច្ច90000ហិកតាអ10000ហិកតាតាមច្បាប់តាម10000ហិកតាទេតែគេកែប្រែឲ្យបាន90000ហិកតាតែមិននេះឯកសារមុនទៅធ្វើកិច្ចព្រមព្រៀងប៉ារីខ្ញុំធ្លាប់ទៅប្រជុំនៅកិច្ចព្រមព្រៀងប៉ារីបាទទី1ខ្ញុំថាទឹកដីយើងត្រូវតែបាត់មិនបានត្រូវបាត់ដោយថាមិនសម្ដេចហ៊ុនសែនគាត់ថាគាត់អ្នកបច្ចេកមតិតែអ្នកផ្ដាច់តាមគណិតហ្នឹងប៉ុន្តែគាត់ថាមានពេលមួយគាត់និយាយថាវាទឹះក្បាលគាត់វាទឹះក្បាលគាត់ដោយសារក្បាលលើក្បាលគាត់ហ្នឹងមានកងជាប់ជាង20000នាក់បងប្អូនមានដែរឮគាត់និយាយអញ្ចឹងទេអើបើកាលណាមានគេនៅពីលើក្បាលគាត់ម្ល៉េះហើយស្អីស្អីដែលគាត់ធ្វើមិនតាមចិត្តគាត់ទេច្បាស់ជាគាត់ធ្វើតាមគេហើយអញ្ចឹងហើយដល់ CLV នេះខ្ញុំថាច្បាស់ជាគាត់មិនគាត់គាត់ធ្វើតែតាមបញ្ជារបស់គេដូច្នេះមិនមែនជាគណិតព្រឹត្តិការណ៍របស់គាត់គឺគណិតព្រឹត្តិការណ៍របស់វៀតណាមទី2រឿងបង្គោលព្រំដែនខ្ញុំឃើញថាព្រំដែនស្ដាយដែលខ្ញុំឃើញផ្ទាល់ភ្នែកខ្ញុំមិននិយាយពីរឿងមុនទេខ្ញុំនិយាយជាក់ស្ដែងដែលខ្ញុំផ្ទាល់ភ្នែកខ្ញុំទៅដល់93ខ្ញុំបានទៅព្រែកជ្រៃព្រែកជ្រៃហ្នឹងពេលមានទូកខ្មែរទូកដនខ្មែរនាំយើងទៅកូនដែនខាងយួនហ្នឹងខ្ញុំបានទៅហើយសួរគេទៅថាដីខ្មែរយើងពាក់កដាម្នាក់ទលេហ្នឹងប៉ុន្តែអត់ទាន់មានយួនអត់ទាន់មានអាជ្ញាធរមានផ្សារគេប៉ុន្តែដល់ពេលខ្ញុំចេញពីផ្សារមកវិញខ្ញុំដើរតាមខ្នល់តាមបណ្ដោយព្រែកហ្នឹងខ្ញុំឃើញគេលក់ពោតស្កោខ្ញុំញ៉ាំទិញពោតស្កោគួយញ៉ាំនៅហ្នឹងស្រាប់កលេចទៅឃើញក្រុមផ្ទះយួនដាក់ប្រគល់ព្រំដែនខ្មែរគេដាក់កម្ពុជាប្រគល់ដែរនៅខាងត្រើយខាងនៃអីព្រែកជ្រៃគឺថាខ្ញុំមិនទាន់បានឆ្លងមកវិញទេគួយញ៉ាំពោតនៅខ្នល់ហ្នឹងគេថាអូដីយើងមិនមែននៅពាក់កណ្ដាលណាណែមកនៅខាងនេះទៀតស្រាប់តែថ្មីថ្មីនេះឃើញគេបោះបកគោរត់ត្រើយខាងនោះត្រើយខាងម្ខាងរបស់យើងវិញហ៎បកគោចេះហើយទឹកឬមួយចេះដែរខ្ញុំមិនដឹងទេប៉ុន្តែគ្រាន់តែស្រាប់តែឃើញអញ្ចឹងគេផ្សាយអញ្ចឹងហើយខ្ញុំឆ្ងល់ដែរប៉ុន្តែមុននឹងបកគោនឹងដាំនៅហ្នឹងគឺថាខ្ញុំឆ្លាក់ទៅម្ដងទៀតប្រហែលជា95 96ឯហ្នឹងគឺថាអត់តមានបកគោទេអបកគោបោះនៅព្រំដែនហ្នឹងណែបកគោហ្នឹងប៉ុន្តែឃើញអាជ្ញាធរខ្មែរទៅយាមប្រហែលចិត្ត1គីឡូដីហើយពីចិត្តពីបាត់ព្រែកហ្នឹងហើយហាមអត់ឲ្យចូលទេអត់ឲ្យអ្នកណាចូលផ្ទះផ្ដាសទេពីប៉ុន្តែដោយសារថាខ្ញុំមាននេះដែរតាក់តងទៅក៏បានចូលទៅបងខ្ញុំទៅជុំមិនបានអាជ្ញាធរបាច់ខាត់យើងឲ្យគាត់ចូលដែនយើងនៅជិត1គីឡូខាងមុខនោះសោះហើយមិនក៏ខាត់យើងចេះចាប់អារម្មណ៍ដែរហើយទៅលើកក្រោយនេះស្អាប់តែយួនចាប់ឆែកប៉ាសពតយួនចាប់ឆែកប៉ាសពតហើយខ្ញុំអត់ឲ្យប៉ាសពតមើលព្រោះខ្ញុំនឹងថាដៃខ្វែងនៅខាងនោះវាទៅហើយទៅបាទស្អាប់តែដល់មកចុងក្រោយឃើញបកគោព្រំដែននៅខាងដីខ្មែរ
ឆ្លងព្រែកបបាត់ហើយឆ្លងព្រែកបបាត់បានទឹកទឹកយួនណាយើងឲ្យក្រោយប្រើមិនបានតែផ្ទះដែលនៅជាប់ប្របខ្មែរពីដើមនឹងខ្មែរអ្នកនៅទេតែយួនទៅជួផ្ទះហ្នឹងដើម្បីរស់ស៊ីលក់អីវ៉ាន់កាពេកំប៉ុកមកពីយួនមកហើយទទួលផ្ញើឡានទៀតផ្ញើឡានយើងយកឡានទៅទៅផ្ញើទៅទៅហ្នឹងសិយួនទាំងអស់បានថារងហ្នឹងវារឿងជាក់ស្ដែងដល់មកសួរគណៈកម្មការគណៈកម្មការខាងព្រំដែនខ្មែរគេថាអាសាច់ជូនខ្លាខ្លះបានរស់កើតមើលគណៈកម្មការខ្មែរនិយាយគណៈកម្មការព្រំដែនថាអាសាច់ជូនខ្លាអញ្ចឹងមកខ្ញុំមិនជឿទេរឿងអស់ហ្នឹងបាទហើយអារឿងដែលយើងថាយើងធ្វើសាមគ្គីភាពជាមួយយួនខ្ញុំសូមទោសខ្ញុំប្រើពាក្យយួនមិនមែនឬអើងពូជដាស់ទេពីព្រោះវចនានុក្រមសម្ដេចជួនណាតគេប្រាប់ថាឲ្យ refer ទៅពាក្យនៅក្នុងវចនានុក្រមហើយពាក្យនៅវចនានុក្រមសម្ដេចជួនណាតមានពាក្យយួនឲ្យប្រើពាក្យយួនហើយខាងសៀមអត់មានទេតែរឿងយួនមានលោកមានទៅសេអញ្ចឹងខ្ញុំប្រើពាក្យយួនកុំឲ្យច្រឡំថាខ្ញុំរើសអើងពូជសាសន៍តែខ្ញុំគោរពតាមវចនានុក្រមសម្ដេចជួនណាតរឿងមួយទៀតហ្នឹងគឺថាប្រទេសជិតខាងជារាខ្ញុំមិនដែលឃើញស្រុកណាឲ្យប្រទេសមួយទៀតដែលនៅជាប់យើងហ្នឹងទៅទទួលធ្វើផែនអត់ធ្វើអីធ្វើប្រកបព្រំដែនទេយើងចាំតែទៅសញ្ញាយោតាមសញ្ញាយោខ្មែរយើងដឹងថាម៉េចយួនអ្នកធ្វើព្រំដែនប្រគល់ព្រំដែនសប្ងាយខ្មែរអត់ធ្វើទេយួនអ្នកធ្វើគេអត់ឲ្យយើងចេញលុយទៀតហើយគេដាក់ថាស្អីគេហៅតែមេយើងទៅសម្ពោធទៅចប់ហើយគាត់សម្ពោធចឹងទៅគាត់ថាល្អសម្ពោធប៉ុន្តែខ្ញុំគ្រាន់តែប្រាប់ថាសូមបីតែប្រទេសសិង្ហបុរីប្រទេសសិង្ហបុរីពេលបានឯករាជ្យព្រៀមពីម៉ាឡេស៊ីម៉ាឡេស៊ីសុកចិត្តផ្ដាល់បង្ហាត់ទបអត់យកលុយដល់សិង្ហបុរីតែសិង្ហបុរីអត់ទទួលទេសិង្ហបុរីជួលទៅហ៊ានអ៊ីស្រាអែលបងលុយយ៉ាងថ្លៃដើម្បីបង្ហាត់ទាហានគេចំណែកទាហានខ្មែរទាហានខ្មែរយើងហ្នឹងណាទាំងបលិសទាំងទាហានហ្នឹងគឺទៅរៀនពីស្រុកយួនទាំងអស់មុននឹងមកពាក់ស័កនៅស្រុកខ្មែរហើយយើងឃើញគេរៀននៅស្រុកយួនយ៉ាងម៉េចខ្លះហើយតើពួកហ្នឹងទៅច្បាំងមួយគ្រូគេម៉េចទប់ទល់មួយគ្រូគេម៉េចមិនគ្រូគេយួនហើយហ្នឹងណាអានឹងខ្ញុំមើលទៅឃើញថាវាអត់សំណំប៉ុន្តែដល់គិតចុះឡើងទៅយើងឃើញថាខ្មែរយើងចាញ់បោកមេដឹកនាំតាំងនយោបាយយោហើយឥឡូវហ៊ុនសែនគាត់ថាគាត់ស្អីគាត់មានអាយ៉ងតែគាត់មានតបនៅពីលើហើយសម្ដេចសៀនុស្ដេចលោកសៀនុលោកប្រកាសហើយតែលឺទេលោកប្រកាសថាយួនជាសត្វកាពើពីព្រោះលោកខំធ្វើជួយយួនណាឲ្យយកកងនៅឲ្យសភារៈអង្គឆ្នាំ8ដឹកមានអ្នកខ្លះតែឥឡូវមិនដឹងទេនៅនេះចំណានចរន្តខ្ញុំហ្នឹងមានអ្នកទទួលជួយដឹកព្រោះបានលុយដោយរត់ពន្ធអញ្ចឹងណាហើយរត់ពន្ធមិនមែនត្រឹមតែនេះទេគឺថាតាំងពីមាសពេជ្រតាំងពីគ្រឿងកាភ្លើងតាំងពីអង្គតាំងពីអីទាំងអស់ប៉ុន្តែដល់បានដល់ស្លាប់អ្នកណាយួនគេសម្ដែងចូលស្រុកខ្មែរដើម្បីជៀសពីទ័ពអាមេរិកទ័ពពីអាមេរិកប៉ុន្តែគេសម្ដែងមកដល់គេចូលផ្ទះអ្នកស្រុកអីចឹងអូបើថាជួបមនុស្សអត់អីគេគួសមហ่าពូមេចាស់ប៉ុន្តែអត់ជួបទេតែគេបេះប្រទេសមួយទៅសក់មួយក៏គេចងលុយនឹងដែរតែយប់ឡើងគេចាញ់ហ่า
តើចេញណាយួនម្ខាងទៀតនោះវាទេអូប្រាប់អាមេរិកាំងថាឃើញយួននៅក្នុងភូមិហ្នឹងវាថ្ងៃនោះឃើញយួននៅវត្តហ្នឹងអានោះមកអាកប៉ាល់ហោះបានដូចជាត្រឡោកបែកនៅចន្ទ្រាត្រឡោកបែកអីហ្នឹងអាហ្នឹងគឺថាសិតតរកម្មដោយសារអីដោយសាររឿងពួកយាកកងហ្នឹងហើយដល់ពេលសម្លេចទៀតនោះលោកដេញយាកកងទៅមិនទាន់អាមេរិកាំងថាអ្នកឯងកុំឲ្យមានតបយាកកងបើមានតបយាកកងមានដឹកនាំយើងបកាយរហូតបកាយរហូតថាអត់មានទេប៉ុន្តែដល់ដេញមិនទាន់ដេញមិនចេញបានយើងអីសុខចិត្តធ្វើហ៎ឥឡូវខ្ញុំបង្ហាញឯកសារនេះកាភ្លើងតបគឺថាសម្ដេចសេនុលោកឌៀមដាមដែរតែលោកអត់ហ៊ានដាក់ច្បាស់ហែក៏ដាក់ថាម៉េចអើសួរអាយុនផាវ៉ាន់ដងអាយមានផ្លិចកភ្លើងខ្លះនៅដីអញអត់នេះ have you lost something dear brother បានទេ dear brother តាមពិតកភ្លើងមានឯងហ្នឹងប៉ុន្តែលោកដេញវាអត់ចាញ់អឺមួយទៀតរឿងណែសម្ដេចប៉ែននុតទៅដកផ្សិតនៅតាមទួលដែនសម្ដេចសៀននុតថាប្រយ័ត្នច្រឡំផ្សិតយាកកងណាអាផ្សិតហ្នឹងណែណែស្អីវាពុលប៉ុន្តែអត់ឲ្យដកទេទុកអាហ្នឹងបានជាកាន់ជើងយួនណាប៉ុន្តែដល់ពេលយួនទៅទុកហើយដល់ពេលហូជីមីងស្លាប់មានតែប្រមុខរដ្ឋខ្មែរមួយទេគឺសម្ដេចសៀននុនាំគ្នាទៅអុជធូបគោរពនៅហាណូយមិនត្រឹមតែប៉ុណ្ណឹងទេមកក្នុងវាំងធ្វើពិធីគោរពសពនេះហើយដែលមានផាំវ៉ាន់ដុងផាំវ៉ាន់ដុងនឹងចូលរួមដែរផាំវ៉ាន់ដុងចូលរៀចូលរួមហើយសួរទៅជំនាន់ហ្នឹងគេថាផាំវ៉ាន់ដុងនឹងពួកម៉ាក់សម្ដេចការរៀននៅស្រុកយួនហ្នឹងបាទគេថាប៉ុន្តែដល់ពេលសម្ដេចត្រូវការឲ្យយួនចេញយួនអត់ចេញយួនអត់ចេញសម្ដេចចង់សេសវត្តទៅផាំវ៉ាន់ដុងផាំវ៉ាន់ដុងអត់បើកសម្បត្តិសម្ដេចសៀនុមើលហើយកសែតសួរអ្នកឯងស្គាល់សៀនុទេផាំវ៉ាន់ដុងថាណាគេសៀនុធ្វើឲ្យសម្ដេចចុកឈាមចុកឈាមដោយសារអីជួយគេអានឹងជួយគេខ្មែរយើងចិត្តល្អអញ្ចឹងបាទជួយរហូតដល់ថាអស់ទឹកដីអស់ទាំងរាជបល្ល័ង្កទៀតលោកថាអស់ទាំងរាជបល្ល័ង្កឥឡូវមិនថាអស់ទឹកបល្ល័ង្កនេះអស់ទឹកដីព្រោះលោកសុគតទៅវិញទៀតមានតែខ្មែរយើងនៅហ្នឹងដល់បាទបាទដូច្នេះឃើញថាខ្មែរយើងចិត្តល្អពេកបាទចិត្តល្អនោះពិតល្អហើយមេដឹកនាំនេះចេះតែបោករហូតផលរហូតផលរៀសឯងហ្នឹងធម្មតាប្រទេសប្រជាធិបតេយ្យកាលណាមុននឹងធ្វើអីមួយធំធំយើងត្រូវមានការពិភាក្សាយ៉ាងហោចក៏ក្នុងសភាដែរហើយ99មានសភាហើយតើតើមានដែរពិភាក្សាក្នុងសភាទេអត់មានស្រាប់គាត់ទៅសញ្ញាវិញឯងស្រាប់តែដល់2024បានថាអូអានឹងកំណត់របស់គាត់សញ្ញាតាំង99ចុះរដ្ឋសភាកើតតាំងពី98 94មកមិនមើលអត់មានពិភាក្សាទាំងអស់ដូច្នេះបោកប្រាស់យើងទាំងអស់អញ្ចឹងបានធ្វើឲ្យខ្ញុំអត់ជឿទេអត់ជឿហើយខ្ញុំយល់ថាមេដឹកនាំក៏ដូចជារាជបជាដែរប្រជាពលរដ្ឋដែរក្នុងលទ្ធិប្រជាធិបតេយ្យយើងត្រូវតែចេះឈ្លោះគ្នាឈ្លោះគ្នាបានសេចក្តីថាបច្ចេកមតិរៀងរៀងខ្លួនដូចយើងមើលនៅសហរដ្ឋអាមេរិកសងថ្ងៃអញ្ចឹងរវាងឌីម៉ូក្រាតហើយនិងរីពូប្លីកិនគេឈ្លោះគ្នាអូរហូតដល់រឿង personal ទៀតប៉ុន្តែជាមើលដល់បោះឆ្នោតហើយគឺគេស្ងាត់
គេអត់មានយករឿងទៀតទេគេទុកឲ្យប្រជាពលរដ្ឋសម្រេចប្រជាពលរដ្ឋបោះឆ្នោតឲ្យអ្នកណាឈ្នះគឺអានឹងត្រូវហើយហើយយើងគឺថាតែឆ្លោះគ្នាយើងអត់រកចំណុចអត់រកចំណុចនេះទេគ្រាន់តែថាអីអ្នកណាអីប្រឆាំងឲ្យស្រាវជ្រាវដល់ឫសគល់ឯណាទៀតនោះគឺថាតាមកំតិចទៀតនោះទៅប្រើពាក្យកំតិចអានោះវាធិបតីគេអត់ប្រើពាក្យអញ្ចឹងទេយើងគួរតែហៅតែចែកគ្នាហើយចេះស្វែងរកក្នុងមតិគេមតិយើងនឹងមានអាណាដែលបំរើប្រយោជន៍ប្រទេសជាតិនេះរឿង CLV ហ្នឹងវាមានហេតុហើយមិនបានថាមានហេតុហើយយើងមានឲ្យស្អីសម្បទានសេដ្ឋកិច្ច90000ហិកតាអ10000ហិកតាតាមច្បាប់តាម10000ហិកតាទេតែគេកែប្រែឲ្យបាន90000ហិកតាទាំងម៉េចដោយសារថាម្នាក់អាចធ្វើបាន10000ហិកតាហើយគេ9នាក់មកគេធ្វើជា9ក្រុមហ៊ុនយកអាក្រុមហ៊ុនគេនឹងបោកចូលគ្នាទៅដូច្នេះ90000កម្មករមកហិកតា2នាក់មកហិកតា2នាក់គឺយួនគេអាចមានសិទ្ធដាក់អញ្ចឹងហើយមុនបងមានខ្មែរចូលលាយឡំថាដល់ក្រោយឡើងអត់ទាំងអស់គឺមានសិទ្ធតែតែយួនដូច្នេះសង្ឃឹមថាអាកលែងរដ្ឋដាគរីសម្បត្តិសេដ្ឋកិច្ចនឹងទឹកប្រមាណនឹងមិនយូរទេនឹងคลายទៅជាដៃរបស់គេបាទបាទ